OK ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការធ្វើតម្រុយឆ្នោតខ្មែរណាបងប្អូនបាទហ្នឹងហើយនៅក្នុងថ្ងៃហ្នឹងដែរបាទថ្ងៃទី23ខែ3ឆ្នាំ2025ណាបងប្អូនបាទហ្នឹងហើយសម្រាប់តម្រុយបាទលេខ free បាទនៅក្នុងថ្ងៃហ្នឹងដែរបាទគឺខ្ញុំរៀបចំចែកជូនបងប្អូនយើងបាទរៀបរាប់ឲ្យហើយបាទតមនេះចូលដល់តម្រុយថ្ងៃថ្មីបាទគឺយើងចូលទៅមើលការប្រៀបធៀបសម្រាប់តម្រុយថ្ងៃចាស់យើងបាទការពីអឺម្សិលមិញសិនបាទថាមានចូលឬក៏អត់ចូលចឹងណាបងប្អូនទាំងគ្នាតសម្រាប់លេខដែលមានអាយុបងប្អូនបាទការពីម្សិលមិញសម្រាប់លេខអូខ្ទង់ខ្ញុំមានអូខ្ទង់5និងខ្ទង់7សម្រាប់ VIP ខ្ញុំឲ្យទៅ53 54 75ហើយនិង79ណាបងប្អូនបាទរីអា3លេខវិញខ្ញុំឲ្យទៅ975 453ហើយនិង624ណាបងប្អូនបាទតមកសើមិញនឹងដែរបាទលេខយើងមកចូលកប់សេរីមែនទែនបងប្អូនបាទយើងចូលបាន3លេខដូចជា2លេខបងប្អូនបាទហើយនឹងលេខអូសបាទនិយាយរួមទៅយើងចូលបាន4ម៉ោងពេញតែម្ដងបងប្អូនបាទ3លេខហ្នឹងចូលបានឡើង2ម៉ោងតែម្ដងបាទ3លេខចូលផ្ទួនផ្ទួនតែម្ដងបាទហើយ2លេខក៏ចូលចំផ្ទួនផ្ទួនដែរបងប្អូនបាទតោះឥឡូវយើងកុំឲ្យខាតពេលយូរបាទយើងចូលមកមើលលទ្ធផលដល់គ្នាតោះនេះបងប្អូនបាទលទ្ធផលយើងសម្រាប់បងប្អូនយើងលេងម៉ោង10ម៉ោង10យើងចូលបានចំ54ណាបងប្អូនបាទយើងចូលបានចំប៉ូសេហើយសម្រាប់បងប្អូនយើងលេងម៉ោង1វិញបាទម៉ោង1យើងចូលបានចំ79ណាបងប្អូនបាទយើងចូលបានចំប៉ូអាហើយនឹងចូល3លេខបងប្អូនបាទ3លេខយើងចូលបាន2គ្រាប់បងប្អូនបាទយើងចូលបាន345ហើយនឹង462បាទនិយាយរួមទៅលេខខ្ញុំឲ្យទៅបាទចេញត្រឡប់ទេបាទលេខខ្ញុំឲ្យទៅ453ហើយនឹង624បាទយើងចូលបានចំCD តែម្ដងបាទចូលចំ345ហើយនឹង462បាទហើយសម្រាប់លេខអូសយើងចូលបានអូសខ្ទង់5ទៀតបងប្អូនបាទយើងចូលបានចំប៉ុស្សេទៀតណាបងប្អូនបាទស្ដាយឲ្យ75ត្រឡប់មក57ដែរបាទចេញ58បាទស៊ីមួយលេខបងប្អូនបាទតម៉ោង1ចូលបានតែប៉ុណ្ណឹងសម្រាប់បងប្អូនលេខម៉ោង3ម៉ោង3យើងក៏ចូលបាន3លេខដូចគ្នាដែរបាទយើងចូលបានចំ354បងប្អូនបាទចូលចំប៉ុស្សេបាទលេខឲ្យចេញត្រឡប់ទេបាទឲ្យ453បាទចូលបានចំប៉ុស្សេទៀតបងប្អូនបាទហើយសម្រាប់លេខត្រឡប់ក៏យើងបានចូលដែរបាទយើងចូលបានត្រឡប់75 57បាទយើងចូលបានចំប៉អាបាទចូលបានចំ57ប៉អាហើយនឹងអូសខ្ទង់5បាទប៉អាដូចគ្នាម៉ោង1ហ្នឹងក៏ស្ដាយដែរបាទស៊ីមួយលេខបាទមិញបជាអត់អស់បងប្អូនបាទបីលេខខ្ញុំឲ្យ975មកគ្រាប់ទៀតបាទចេញ976បាទស៊ីមួយលេខបងប្អូនបាទឡើងត្រង់ភ្លឹងតែម្ដងបាទចេញ976ប៉ុស្ B បងប្អូនបាទខំអីយើងចូលបានដល់ទៅ3គ្រាប់ឯនោះ3លេខបងប្អូនបាទតសម្រាប់បងប្អូនលេខម៉ោង6វិញបាទម៉ោង6យើងក៏ចូលបានលេខត្រឡប់ដូចគ្នាដែរបាទយើងចូលបានត្រឡប់53 35បងប្អូនបាទយើងចូលបានចំពោដេបងប្អូនបាទរីឯបងប្អូនយើងលេងម៉ោង7វិញបាទម៉ោង7យើងអត់បានចូលទេបងប្អូនទាំងគ្នាបាទញ៉ាំស្អាតតែម្ដងបាទតោះយើងចូលបានតែ4ម៉ោងទេតម្រុយយើងមកសឹមមិញបាទយើងចូលបាន4ម៉ោងហ្នឹងចូលកប់សេរីមែនទេបាទចូលបាទហេងហេងមែនទេនេះដែលលេងមកសឹមមិញបងប្អូនបាទតោះតម្រុយយើងមកសឹមមិញចូលបានតែប៉ុណ្្នឹងឯងឥឡូវយើងកុំឲ្យខាតពេលយូរបាទយើងចូលមកមើលសម្រាប់តម្រុយថ្ងៃថ្មីតែម្ដងទៅបាទតោះមុននឹងចូលដល់តម្រុយថ្ងៃថ្មីអត់មានសុំលុបតម្រុយថ្ងៃចាស់សិនបងប្អូនចូលទស្សនាវីដេអូហ្នឹងហើយកុំភ្លេចជួយចុច like ចុចជាវបានច្រើនច្រើនទាំងអស់គ្នាផងណាបងប្អូនបាទហ្នឹងឯងដើម្បីធ្វើការតាមដានការធ្វើតម្រុយឆ្នោតខ្មែរចែកជូនបងប្អូនយើងបាទថ្មីថ្មីជារៀងរាល់ថ្ងៃចឹងណាបងប្អូនទាំងគ្នាតតម្រុយថ្ងៃថ្មីថ្ងៃនឹងដែរថ្ងៃទី23ខែ3ឆ្នាំ2025ណាបងប្អូនបាទតសម្រាប់លេខ VIP អូខ្ទង់បាទយើងមានសម្រាប់លេខអូអូខ្ទង់9ហើយនៅខ្ទង់7ណាបងប្អូនបាទសម្រាប់ប៉ុស្វិញយើងលេង A B C និង D បងប្អូនបាទយើងលេងដូចរដងនិយាយរួមទៅឆ្នោតខ្មែរហ្នឹងបាទមានតែ4ប៉ុស្ហ្នឹងឯងបងប្អូនបាទតោះសម្រាប់លេខអូបាទយើងមានអូខ្ទង់9ហើយនិងខ្ទង់7ណាបងប្អូនបាទខ្ទង់9ខ្ទង់7មានភាគរយខ្ពស់មែនទែនឲ្យយកទៅអូផ្សងសំណាងទាំងអស់គ្នាបានណាបាទនិយាយរួមទៅបងប្អូនយើងធ្លាប់តាមដាន admin គឺដឹងហើយបាទលេខ admin គឺអាសាចូលទៅលេខអូទេតែកុំភ្លេចត្រេងផងបាទជួនកាលក៏ចំលេខត្រេងជួនកាលក៏ចំលេខធំអញ្ចឹងណាបងប្អូនយើងទាំងគ្នាតោះឥឡូវយើងចូលមកមើលលេខបន្តសម្រាប់លេខតូចបាទក្របត្រេងខ្ទង់9យើងមាន92ហើយនឹង96បងប្អូនបាទសម្រាប់ក្របត្រេងខ្ទង់7យើងមាន74 ហើយនឹង75មកបងប្អូនបាទ។ តសម្រាប់គ្រាប់ត្រីបាទគឺយើងមានតែប៉ុណ្ណឹងឥឡូវយើងចូលមកមើល3លេខសម្រាប់លេខធំលេខធំយើងមាន745 692ហើយ3លេខចុងក្រោយយើងមាន864ណាបងប្អូនបាទ។ តសម្រាប់តម្រុយឆ្នោតខ្មែរបាទនៅក្នុងថ្ងៃនឹងដែរគឺមានតែប៉ុណ្្នឹងទេបងប្អូនយក2លេខក៏ដូចជា3លេខយកទៅធ្វើការផ្សងសំណាងទៅកុំភ្លេចគុណត្រឡប់ផងណាបងប្អូនបាទស្រឡាញ់លេខមួយណាបងប្អូនយើងអាចរើសលេខមួយហ្នឹងយកទៅផ្សងសំណាងតគ្នាបានណាបាទ។ តើចាតម្រុយនៅក្នុងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតអរគុណច្រើនសម្រាប់ការចូលទស្សនាបាយបាយជម្រាបលាបងប្អូនតគ្នាបាទ។